ហើយយើងខឹងគ្នាទៅចោះចូលមួយគណៈបច្ចេកជនចោះអញ្ចឹងយើងបើមានការខឹងសម្បាគ្នាយើងប្រកួតប្រជែងគ្នាស្មោះត្រង់នឹងជាតិមាតុភូមិហើយប្រកួតប្រជែងគ្នាក្នុងការធ្វើការព្រោះទូទួលអេតាធីវីយើងបើកចំហឲ្យដេញដោលគ្នានៅក្នុងនេះយើងបើកចំហអត់គួរតែកុំលើកចំណុចអវិជ្ជមានរបស់ខ្ញុំអត់ទេអញ្ចឹងយើងអាចជជែកយើងអាចមានបើកសិទ្ធិណាស់ឡើយណាដែលយើងមិនពេញចិត្តទៅចេញវាជាសិទ្ធិសេរីភាពយើងដោយសារបាត់សិទ្ធិយើងរត់មកទៅទីនេះតើយើងកែទៀនទៀននិស្សិតចុះបើយើងបាត់សិទ្ធិយើងទៀតមិនអោយហាមត់និយាយមិនអោយសិទ្ធិក្នុងការជំទាស់នៅក្នុងអេសិទ្ធិយើងដូចនៅក្នុងសភាចឹងណាមានមតិខ្លះទៅលោកមៃតារាគាត់មិនពេញចិត្តនៅចំណុចណាមួយតែអស់ចិត្តយើងសួរដេញដោលគេបានអញ្ចឹងអ្វីដែលយើងគោលបំណងនៃទូទាត់អេសិទ្ធិវិញយើងមកព័ន្ធមកព័ត៌មានពិតណាបកស្រាយនៅអំពើទុច្ចរិតនៃរដ្ឋាភិបាលដឹកនាំដោយលោកហ៊ុនម៉ាណែតឬក៏ការធ្វើនយោបាយបែបប្រជាធិបតេយ្យនេះដែលយើងចែកជូនដល់ប្រិយមិត្តអន្តរជាតិយើងអញ្ចឹងខ្ញុំរៀបរាប់ទៅប៉ុណ្ណឹងចុះហើយក៏ចំណាយសុខភាពរបស់ខ្ញុំមិនសូវបរិបូរណ៍ប៉ុន្មានទេនៅស្អកស្អាតទៀតណាថ្ងៃនោះដូចជាណាត្រូវបានសុបាយចិត្តត្រៀមនៅសុបាយចិត្តប៉ុន្តែសោកស្ដាយហើយក៏សូមអរគុណទៅបងប្អូនជនជាតិទៅក៏ជាពិសេសនឹងគឺសមាជិកក្រុមការងាររបស់ទូរទស្សន៍ TV ដែលបានរងចាំហើយតែជួបជុំគ្នាដោយសារអវត្តមានរបស់ខ្ញុំក៏សូមអរគុណទៅបងសមាជិកទាំងអស់គ្នាផងហើយអ្វីដែលយើងពំនាំនៅកិច្ចការតស៊ូរបស់សមាជិកអន្តរជាតិយើងគឺមិនរីថយទេអញ្ចឹងអ្វីដែលយើងចង់បញ្ជាក់ប្រាប់បងប្អូនជនជាតិឃើញរូបភាពខ្លះដែលលោកខុនសែនគាត់មើលគេហៅថាคล้ายទៅជាគ្រូបាអាចារ្យមួយស្រោចទឹកឲ្យមន្ត្រីគណៈបកអតីតមន្ត្រីគណៈបកសង្គ្រោះជាតិខ្ញុំសូមបញ្ជាក់ថាក្នុងមិនដែលចូលទៅរួមធ្វើការងារទេដោយសារក្នុងនាមខ្ញុំជាពៀនឬខ្ញុំនិយាយចឹងមន្ត្រីខ្លះក៏ដែរទៅធ្វើការងារទេព្រះបានខ្ញុំជម្រាបលោកមីតារាណាព្រោះអីដោយសារខ្ញុំមិនចង់បកស្រាយប៉ុន្តែដោយខាននៅក្នុងខេត្តនោះខ្ញុំជាអ្នកកម្មការងារនៅទីនោះអញ្ចឹងខ្ញុំសូមបកស្រាយថាមន្ត្រីដែលបានឃើញមានឃើញនៅក្នុងរូបនោះគាត់មិនបានចូលទៅបំពេញការងារតាមទូនីតិរបស់គាត់ទេនៅថ្ងៃគាត់ស្នើសុំយើងតែក្នុងលក្ខខណ្ឌមួយដែលខ្ញុំបាននឹងបកស្រាយបើសិនជាចាំបាច់ប៉ុន្តែខ្ញុំមើលទៅមិនរូបភាពមិនចាំបាច់ទេប៉ុន្តែហេតុអីបានខ្ញុំលើកមកដោយថាលោកមីតារាក៏ដោយលោកពូកេងលីកគាត់ដឹងថាមន្ត្រីដែលត្រូវបានលោកហ៊ុនសែនសោយទឹកគឺមន្ត្រីចេញពីខេត្តតៃនោះអញ្ចឹងខ្ញុំសូមបកស្រាយថាគាត់មិនដែលធ្វើកម្មភាពការងារទេបើគាត់ថើបថតរូបថតហើយកតបកិច្ចការងារផ្សេងៗនេះគឺខ្ញុំដាក់ទួលបន្ទុកអញ្ចឹងខ្ញុំសូមបញ្ជាក់ឲ្យច្បាស់អញ្ចឹងបានន័យថាអ្វីដែលយើងលើកមកមិនមែនជាស្មារតីរបស់បាក់ហើយជាបុគ្គលដែលមានអធិបុលនេះស្រឡាញ់ជាតិមាតុភូមិពិតប្រាកដអញ្ចឹងខ្ញុំដឹងពិតប្រាកដប៉ុន្តែដោយសារស្មារតីស្រឡាញ់គេហៅថាក្រមយើងមិនចង់ឲ្យមានការបែកបាក់ដោយអ្វីដែលខ្ញុំឃើញរូប3នាក់ដែលខ្ញុំផ្ញើទៅលោកមីតារាខ្ញុំមិនបង្ហាញដល់ទីអ្នកទេដោយសារខ្ញុំបង្ហាញទៅលោកមីតារាទេថារឿងហ្នឹងគឺរឿងដែលទៅសម្របសម្រួលដកមកកញ្ចប់ចេញដោយសារកុំឲ្យមានបញ្ហាដែលគេថាតាំងតែងតាំងខ្ញុំជាប្រធានក្រុមការងារសម្រាប់ដឹកនាំខេត្តហ្នឹងហើយបានជាខ្ញុំសូមការបដិសេធកុំឲ្យដកអញ្ចឹងខ្ញុំទៅលួងគាត់ហើយបញ្ជាក់ថាមូលហេតុអីដែលខ្ញុំមិនដកហើយចៃដន្យមានសល់រូបមួយស្លឹកហ្នឹងអញ្ចឹងខ្ញុំបានបញ្ជាក់ថារូបហ្នឹងវាមានន័យថាអញ្ចឹងអញ្ចឹងខ្ញុំបានបញ្ជាក់ហើយប្រិមិត្តអតិសុជនខ្ញុំមិនដែលបានស្នើសុំកន្លែងណាមួយមានបហាជាមានបកគលច្រើនជាងខ្ញុំទៀតដែលហៅថាគេតែងតាំងជាថ្នាក់ដឹកនាំហើយយើងមិនព្រមទទួលយកខែយើងសុំជាសមាជិកធម្មតាហើយយើងផ្ដល់តម្លៃទៅឲ្យសេដ្ឋកិច្ចចាត់ពោះរបស់យើងដែលធ្លាប់មានស្នាដៃក្នុងការដឹកនាំអញ្ចឹងយើងក្រុមតែជាទីប្រឹក្សាយើងជាជំនួយការចូលរួមធ្វើការងារទៅបានខ្ញុំមិនចង់បានអ្វីដែលគេថាជ្រៀតជ្រែកដើម្បីចង់បានតអំណាចឆ្លោះគ្នាវាយប្រហារគ្នាណាដែលយើងមើលឃើញចឹងអំណាចនៅក្នុងនេះយើងក្រុមតែមានសមាជិកណាមួយក្រុមណាមួយយើងដូរគ្នាកម្មការងារវិលចឹងយើងផ្ដល់តម្លៃឲ្យគ្នានោះជាគោលការណ៍មិនមែនអំណាចក្នុងនាមជាប្រធានយើងចូលទៅរៃចានណាទៅឆ្កឹបឆ្កៀលគេទៅຕົកបុកម្នាញ់សមាជិកនោះបានន័យថាប្រធានទេគឺទទួលយកបញ្ហាមកបោះស្រាយជួយទទួលយកការរីកការដឹកនាំចម្រើនជឿលឿនក្នុងក្រមយកបដោះស្រាយនោះដែលជាគោលដៅរួមដែលយើងចង់បានមិនមែនអំណាចជាប្រធានយកមកសំញែងគេឲ្យតើធ្វើទុកបុកម្នេញឆ្កឹបឆ្កៀលណាគ្មានក្រមសីលធម៌គ្មានអរិយក្បួនគេថាការគោរពវិន័យស្ដាប់ធ្នាប់ជាពិសេសគឺគោលនយោបាយគណៈបកក៏ដោយបတ်ជាផ្ទៃក្នុងគណៈបកគេមិនដែលឲ្យប្រធានទៅសន្យាឲ្យទួលនីតិនេះទួលនីតិនោះតាមតំណែងនេះតាមតំណែងនោះចឹងហើយបានយើងខ្ញុំមិនអភិរិយតំណែងជាប្រធានទេ
ណាដោយសារអភិរក្សផ្នែកជីវទានបុគ្គលនោះត្រែងយកទូននីតិជីវទានទៅរស់ស៊ីខ្ញុំនិយាយអស់ទៅទៅណាយកទៅរស់ស៊ីអញ្ចឹងទៅដាក់សម្ពាធទៅលើសមាជិកណាដែលចង់បានទូននីតិដូចគ្នាតាមរយៈអ្វីផ្សេងពីនោះប៉ុន្តែច្បាប់ស្តីពីគណៈបកនយោបាយគឺមិនអោយប្រើប្រាស់រូបភាពនៃការសុខបានការកិច្ចសន្យាទទួលផ្ដល់តំណែងឬទូនាទីណាមួយទៅដល់បុគ្គលណាមួយដែលជាសមាជិកទេអញ្ចឹងបើសិនជាមាននោះច្បាប់នឹងគេអាចថានឹងអនុវត្តអាចលុបចោលនៅថៃរដ្ឋគណៈបកនយោបាយចេញពីបញ្ជីឈ្មោះក្នុងគណៈក្នុងការចុះបញ្ជីគណៈបកនយោបាយក្នុងសុមាផ្ទៃព្រោះគេអត់អោយទេណាសន្យាអោយនេះអោយនោះដូចអ្វីដែលព័ត៌មានបៃតងខ្ញុំតែងតែចង់ប្រសើរប៉ុន្តែតែផ្ទុយទៅវិញវាខុសនឹងការពិតខ្លះទៅនិយាយថាសន្យាឲ្យតំណែងនោះឲ្យតំណែងនោះអ្នកដែលនិយាយគាត់តែដឹងពីថាអ្វីទៅតែគណៈបកនយោបាយទេចុះគណៈបកនយោបាយអត់អាចសន្យាថាផ្ដល់ទូនាទីនេះផ្ដល់ទូនាទីនេះជាទូនាទីនោះតំណែងនេះតំណែងនោះឲ្យដាក់លុយប៉ុណ្ណេះបានប៉ុណ្ណោះបានអត់ទេអញ្ចឹងគោលការណ៍សកម្មភាពវាត្រូវបែងចែកទៅតាមផែនការរបស់គេត្រូវចំណាយទៅលើអីខ្លះគេដាក់ទៅតារាងចឹងមន្ត្រីមូលដ្ឋានគេច្បាស់ណាស់អញ្ចឹងខ្ញុំជឿថាមន្ត្រីរបស់គណៈបកសង្គ្រោះជាតិគឺជាមន្ត្រីដ៏ចាស់ទុំអញ្ចឹងបានន័យថាចុះក្រៅពីគណៈបកសង្គ្រោះជាតិគណៈបកចាស់ទុំដែរវាមានបុគ្គលមួយចំនួនដែរដែលឆ្លៀតឱកាសគេហៅថារត់ពីនេះបន្តិចរត់ពីនោះបន្តិចទៅអាហ្នឹងវាអាចដែរណាវាអាចដូចមន្ត្រីក្រមការងាររបស់ខ្ញុំដែលឃើញរូបភាពដែលมันល្អណាស់ទៅរលោកគុំសែនស្រោចទឹកអីចឹងខ្ញុំសូមបដិសេធថាវាមិនមែនជាគោលការណ៍របស់ពួកខ្ញុំទេហើយវាធ្វើឲ្យខូចតម្លៃរួមនៅក្នុងខេត្តផងដែរអញ្ចឹងក៏ខ្ញុំមិនសូមបដិសេធណាគឺដោយសារអញ្ចឹងឃើញរូបភាពណាមន្ត្រីទាំងអស់នោះអញ្ចឹងបើក្នុងនាមខ្ញុំជាមន្ត្រីនៅក្នុងនឹងដែរបែរគេថាប្រហែលគ្នាមិនមែនទេក៏តែប្រតិការងារនេះខ្ញុំសូមបញ្ជាក់ពួកខ្ញុំអ្នកកម្មការងារទីនោះណាចូលចោះទៅមូលដ្ឋានរៀងរាល់អាទិត្យហើយអ្វីដែលมันបានបំពេញកាតព្វកិច្ចទៀតសោតណាឃើញរូបភាពដែលគេសរសេរប្រាប់ហើយណាសូមឲ្យគេសួររឿងលុយខ្ញុំផងអញ្ចឹងបានន័យថាដាច់ទាំងព្រមអញ្ចឹងខ្ញុំមិនបកស្រាយបើសិនបុគ្គលដែលឃើញមកអាចប៉ណ្ដឹងហើយខ្ញុំនឹងរកម្ចាស់ដែលឧបត្ថម្ភមកក្នុងយុទ្ធនាការព្រោះខ្ញុំជាប្រធានយុទ្ធនាការខ្ញុំគ្រប់គ្រងទាំងអស់អញ្ចឹងអ្វីដែលខ្ញុំអត់ទទួលបានខ្ញុំនឹងបញ្ជាក់ដោយថាខ្ញុំស្អាតវាក៏កុំឲ្យវាមានបញ្ហាក្នុងក្រុមបានជាខ្ញុំមិនបកស្រាយរហូតដល់បច្ចុប្បន្នហើយអាក្នុងដបាត់ខ្ញុំកប់ចោលមិនលើកមកវិញទេប៉ុន្តែឃើញរូបភាពបែបហ្នឹងមានអ្នកខ្លះក៏សួរសួរដោយសារអីមានបញ្ជីឈ្មោះជាមួយនឹងយើងខ្ញុំអញ្ចឹងខ្ញុំសូមលៀងសម្អាតខ្លួនខ្ញុំខ្ញុំអត់ទៅពាក់ព័ន្ធជាមួយបុគ្គលទាំងអស់ទេព្រោះគាត់មិនដែលមកសហការឬក៏ធ្វើការនៅក្នុងមូលដ្ឋានទេខ្ញុំសូមជាក់ណានៅពេលដែលយុទ្ធនាការហៅថាកន្លែងដែលរកប្រាក់ណាបានន័យថាពាក្យប្រាក់ដើម្បីយុទ្ធនាការមិនមែនជាគោលការណ៍ដែលខ្ញុំជ្រងនាមជាភៀនដាក់ឲ្យគាត់ទៅរកទេអ្នកខ្ញុំបកស្រាយជាច្រើនលើកច្រើនសារហើយជាពិសេសអ្នកនៅក្រៅប្រទេសដែលសមាជិកជាមន្ត្រីរបស់ខ្ញុំនៅក្នុងខេត្តព្រះសីហនុតែងតែយកឈ្មោះខ្ញុំទៅគៀសខ្ញុំទាញយកមកនៅក្នុងការដាក់ផ្ដាល់អញ្ចឹងគឺខ្ញុំស្ដីបន្ទោសឲ្យគាត់នៅមុខម្ចាស់ជំនួយហើយក៏ដូចអ្នកដែលធ្លាប់ឧបត្ថម្ភមកដល់ក្រុមយើងខ្ញុំទៅខ្ញុំមិនដែលឲ្យសមាជិកខ្ញុំណាមួយទៅដើររៃគៀសឬសុំជំនួយដើម្បីយកមកជួយធ្វើសកម្មភាពការងារទេលើកលែងតែការងាររួមដូចជាថ្ងៃមុនដែលយើងលើកមកជារួមនៅក្នុងទូទៅរបស់យើងដែលថាគេហៅថាខ្វះលទ្ធភាពជួយគ្នាយើងនៅក្នុងបណ្ឌនីយាអញ្ចឹងខ្ញុំទៅលើកដៃសុំអភិបាលគឺយើងខ្ញុំមិនបានទៅរកប្រតិវិការទេចឹងបាននេះទៅលើកទឹកចិត្តអ្នកស្រឡាញ់ជាតិមាតុភូមិដែលថាស្រឡាញ់អ្នកជាតិបតៃជាពិសេសគឺពលករដែលចំណាក់ស្រុកគាត់មិនអាចគាត់កំពុងតែខ្វះខាតហើយគាត់ជាប់បណ្ឌនីយាហើយអញ្ចឹងបានន័យថាបន្តលើបន្តចឹងហើយបាទខ្ញុំសុខចិត្តបាច់ចិត្តលើកដៃអភិបាលថាសម្ដេចសប្បុរសជនយើងជួយទៅដល់ទឹកគ្រួសាររបស់យើងផងជាពិសេសគឺលោកឈមសកឿនដែលខ្ញុំដែរតែលើកឈ្មោះគាត់ទាំងហើយខ្ញុំសន្យាថាជំនួយរបស់បងប្អូនមិនឲ្យបាត់សំបីតែមួយសេនអញ្ចឹងថ្ងៃនេះទេចូលឆ្នាំថ្មីចេះតែនិយាយចេះតែបានច្រើនទៅហើយខ្ញុំមានមតិចូលបល់តែប៉ុណ្្នេះសិនហើយសម្ដែងសុខភាពរបស់ខ្ញុំរៀបបានប្រសើរឡើងវិញហើយអរគុណច្រើនលោកសុខសតក៏ដូចជាពូអ៊ីលីកនិងបងបីតារាផងដែរបាទអរគុណបាទសូមអរគុណច្រើនបងអមេងធារាថ្ងៃដែលបានលើកតិតកតងស្វាគមន៍ដល់ប្រិយមិត្តហើយក៏រៀបរាប់អំពីថាបទពិសោធន៍ការងារឬក៏បទពិសោធន៍កន្លែងការងារទៅដល់បងក្នុងក្រុមការងារយើងឲ្យបានដឹងក៏ដូចជាប្រិយមិត្តផងដែរបាទហើយហ្នឹងហើយអញ្ចឹងក្នុងកិច្ចពិភាក្សារបស់យើងនេះគឺមានប្រធានបទមួយប៉ុន្តែមុននឹងឆ្លងកាត់ប្រធានបទឬក៏ពិភាក្សានេះខ្ញុំសូមស្វាគមន៍ដល់ប្រិយមិត្តបន្តិចបាទបាទអញ្ចឹងជាបន្តនេះខ្ញុំបាទសូមសួស្ដីបងរដ្ឋារដ្ឋាបាទជម្រាបសួរអ្នកមីងប៊ុនណាស្រុនបាទហ្នឹងហើយសូមជម្រាបសួរមីងអ្នកមីងបាទបាទពូពេញលី
បាទសូមជម្រាបសួរបង Oppo Plus Oppo Plus បាទបាទសូមជម្រាបសួរបាទសូមសួស្តីបងម៉ៅតុនបាទបាទបងពេជ្រសៅបាទសូមជម្រាបសួរបងយងបងច័ន្ទវ៉ាន់បាទសូមជម្រាបសួរបាទបាទបុតកាមេរ៉ាសូមជម្រាបសួរបាទសូមជម្រាបសួរបងនួនស្រីបាទសូមជម្រាបសួរបាទបងកាមេរ៉ាបាទសូមបងមេងជីរ៉ាគាត់ជម្រាបសួរបងមេងជីរ៉ាបាទបាទហ្នឹងហើយអញ្ចឹងជាកិច្ចចាប់ដើមបន្តនេះតកតងនឹងវិធានបត់របស់យើងគឺបានលើកមកហើយគឺតកតងជាមួយនឹងថាតើទេវតាទេវតាឆ្នាំថ្មីនេះនៅតែបោកប្រាស់ពលរដ្ឋដដែលឬក៏យ៉ាងណាយើងមើលឲ្យទេវតាដែលកន្លងទៅផុតនេះគឺឆ្នាំឆ្លងឆ្នាំនេះគឺយើងបានឆ្លងមកហើយហើយក៏មើលមុននឹងឆ្លងឆ្នាំហ្នឹងគឺពលរដ្ឋបានស្រែកយំហឹងណាតើតើនៅកន្លែងមួយចំនួនហ្នឹងគឺដល់ហើយតាំងពីមានតាំងពីបឹងកក់មានតាំងពីនៅខេត្តព្រះវិហារនៅបរិយាកិលាដូចយើងនៅនេះនៅបុគ្គលិកនាការវើលក៏នៅតែស្រែកយំតកតងនឹងកន្លែងតកតងនឹងបរិយាពិភពថ្មីនឹងបងប្អូនយើងមិនមានដំណោះស្រាយនឹងក៏ស្រែកយំរោអត់មានការដោះស្រាយអញ្ចឹងយើងមើលទៅដូចជាអ្វីដែលកាលឆ្នាំមុននឹងគឺមិនទាន់បានដោះស្រាយជាផ្លែផ្កាទេតកតងជាមួយនឹងក្រុមហ៊ុន IIC ផងក៏ដូចជាមិនមានលទ្ធផលតកតងនឹងលោកជំទាវអុកញ៉ាមួយចំនួនដែលជាអង្ញាបោកប្រាស់ហ្នឹងក៏ដោះស្រាយគឺដូចជាមិនទាន់បានជាផ្លែជាផ្កាទេឥឡូវយើងក៏លេខមើលឆ្លងឆ្នាំថ្មីនេះតើរាជរដ្ឋាភិបាលនៅតែបន្តធ្វើមិនដឹងមិនលឺឬក៏យ៉ាងណាឬក៏ដោះស្រាយបានប្រមាណហើយបាទអញ្ចឹងជាបន្តនេះខ្ញុំសូមគោរពជើងលោកពូកេងលីសដើម្បីបកស្រាយនៅទេវតាឆ្នាំថ្មីហ្នឹងតើបានដោះស្រាយឬក៏អីជូនពលរដ្ឋបានប៉ុណ្ណាហើយបាទសូមគោរពជើងលោកពូបាទបាទអរគុណច្រើនបាទចេញលិខិតសូមគោរពបងប្អូនកូនខ្មែរក្នុងប្រទេសក្រៅប្រទេសព្រមទាំងប្រសង់ទីការៈនិងបងប្អូនកូនក្មួយទាំងអស់ដែលកំពុងតាមដានការចាក់ផ្សាយរបស់ ANZ TV នេះនៅពេលនេះខ្ញុំសូមគោរពវាគ្មិនរបស់យើងដែលបានចូលរួមក្នុងពេលនេះវាអត់មានជារឿងអីចម្លែកគឺក្នុងរយៈពេល40ឆ្នាំមកគឺយើងទាំងអស់គ្នាដែលធ្លាប់រស់នៅក្នុងរបបទីរឆាននោះគឺយើងនៅតែមិនបានទទួលផលយុត្តិធម៌អ្វីសម្រាប់ខ្លួនយើងទេហើយយើងក៏ធ្លាប់ចូលរួមតស៊ូដើម្បីធ្វើនយោបាយយើងអត់បានចូលរួមក្នុងការធ្វើនយោបាយឲ្យបានពេញលេញទេគឺដោយសារតែពួករបបទីរឆានវាមិនបានអនុញ្ញាតឲ្យយើងធ្វើសកម្មភាពជួយពលរដ្ឋឬក៏ធ្វើអ្វីៗសម្រាប់ប្រទេសជាតិដើម្បីយុត្តិធម៌និងសង្គមជាតិយើងឲ្យបានគង់វង្សយូរអង្វែងទេអត់ទេគឺវាមានតែការបណ្ដេញចេញវាមានតែការចាប់ចងវាមានតែការវាយសម្លាប់តាមចៅផ្លូវតាមថ្នល់នានាហើយយើងមើលឃើញទាំងអស់ការរងគ្រោះរងទុក្ខលំបាករបស់ប្រជាពលរដ្ឋរយៈពេល40ឆ្នាំមកគឺនៅតែរហូតមកទល់ហ៊ុនម៉ាណែតនេះមករឹតតែខ្លាំងតឡាការយុទ្ធសាស្ត្រតំណាញខ្ញុំមានតែមួយកន្លែងឬក៏មួយភូមិមួយឃុំនេះគឺទូទាំងខេត្តហើយទូទាំងខេត្តនោះគឺទូទាំងប្រទេសទៀតនៅការបង្កើតព្រឹត្តិការណ៍ផ្សេងផ្សេងយើងមើលទាំងអស់ដែលការបង្កើតឡើងបោកប្រាស់ជាបរិបទដឹកនាំដោយរបបអឌីតឆាននេះគឺគ្រប់បែបយ៉ាងគឺជាសកម្មភាពបង្កើតរឿងហើយអត់ដោះស្រាយបង្កើតរឿងហើយអត់ដោះស្រាយយើងមើលអ្នកលោពៀងខេត្តកំពង់ឆ្នាំងអ្នកស្រីជាខេងជាង20ឆ្នាំហើយគឺអត់មានដំណោះស្រាយសម្រាប់គាត់ដែលជាការអំពើឆោតបោកស្បបែបយ៉ាងពេលចូលឆ្នាំយកលុយទៅចែកគាត់100,000 200,000ហើយឲ្យផ្ដិតមេដាយទទួលលុយតែការផ្ដិតមេដាយទទួលលុយនោះคล้ายទៅជាលិខិតលក់ទិញដីទិញផ្ទះទិញដីស្រែទៅវិញក៏អត់មានដំណោះស្រាយអ្វីសម្រាប់យុត្តិធម៌សង្គមជាតិសម្រាប់ប្រជាពលរដ្ឋទូទៅ
สอบแบบอย่างจังยืงมันอายสุขุมท่าติวดาชนำทำไมนี่หนึ่งเมียนติดก็ได้สอบเมียนยุติเธอสำหรับสังคมเชียร์ที่คือเมียนแต่กาบอมพลายประเทศเชียร์บันเทมติดแล้วโฮดดอลกีรกคืนท่าปรีชื่อเตียงอ้อได้บานบัดบังหรือเยปิลมุชนำปีปีเปื่อนมาพีใบโมปีเปื่อนมาพีบุญนี่แล้วโฮดดอลตัวมาพีเมินมาพีเมินมาพีปีเมินแต่ตาได้ยืนตรึกบัดบังหรือกับโรปรีชื่อขนมมุชนำจังยืนมือสกามาพีทำไมทำไมรบยูนได้ครองแดนหมอกช็อตไตรในตามดองตุลีมีกองกล่อมหนึ่งทูสกามาพีบโบมใส่สอบแบบอย่างดอยอัดเมียนกาห้ามเคลื่อนอัดเมียนไปยันฉบับเลยที่คือยูนมาทูสกามาพีบปิ้งตุ่มหึงอะไรนี่นึ่งคางตึกใดกับตุยนี้ยูนเลือกเตือบหมอกเรือบโรยเนี่ยหมอกกับของพลายดำสมรองนุ่มปิ้งตุ่มหึงก่ออัดเมียนกาห้ามเคลื่อนไอ้เหมือนเมนยวนรถนู่ขนมปฏิทินไม่ได้กูยวนฉลองแดนหมกกับจึงจูนเชียประจำเรือไงเรือโปรยเนี่ยขนมมาไงมาไงเกาะขมิ้นสมัติเก่งนาทวีกาหามเขิดตะลือจนเกียดยวนได้โจลหมกกับผมพลายเขาฉบับเลยบ้านในปฏิไทยยังเกิดมือปฏิไทยแต่กูออกงายกเชียบเรือทำไมตะกับชื่อกิบังสำลับบัดคลุนเราดอดจับไงรอดคืนว่าผมเป็นผมใบเนี่ยอันนี้ได้ยืมมือคืนท่าตะการมาเพียบแต่ติดไทยนั่นประติดทำไมคือข้อเงียบมีได้ประติดไทยกิทัวดำใบปวดรัดประติดไทยกิทัวดำใบไอกรีจีดสันติเพียบระบาดกีมันบาดดาวใส่สันติเพียบนี่คือกีจนเจ็บเชียบเรือกีดอยการสมรองไอ้ยืงนี่คือมีนาการบ่มพลางการสำลับจับนักกุกพลังได้ชลีให้จับไม่จับเนี่ยรองครูนักกุกเตียนยืงมือทำไมทำไมนี่กันแต่การสลายยกฮะตะจุยเนี่ยรองครูดอยการลดบ่มพลางเตี้ยระบอบปีเจ็บรัดดับใบโยกได้อ้อยกรมหุ่นยวนดำตันลงดำปื้ก็เตาเมียนตู่เราเตาปิบัดมันเรียงจาลให้สวยฉบับขมายเมียนอ้อนอับบัดเรียงจาลนี่ยังเบื่อดูชงอลเลยเวทเลือดตะวินีสลาวินีซ่องเลยเตาอันนั้นกีบเสกนี่แล้วโยอับบัดมันเรียงจาลเตาทุ่ยจีบบัดละมือปรุงมาเตือนจับละกุกเพียมเพียมจังบานยังเบื่อชงอลเลยตายยังสมอยู่บ่อะไรสมกวีดกาจูนขมวยวิ่งไปสมจะร่วงสมอคุณเราปูเป็นแตนแต่ตรงนั้นเอาไว้แต่ปูบานเบาสลายแต่ตรงหนึ่งสังคมปัจจุบันหรือก็เตวดาฉันนำทำไมนั้นดูจีมันมีนเอาไว้จีดมกับพวนลำใบใครเขาจะช่วยโปรตีมีนแต่ฟุบาโปรตกันแต่ครั้งล่างจังเตวดาฉันนำทำไมนั่งเตวดาทำแจ้งนั่งคือเหมือนเขาคนนี้ดิเตวดานั่งมาดูจีรึแต่ฟุบาโปรตรึแต่ครั้งล่างมันทาฉันนำทำไมมันทาทำแจ้งไอ้ฉันทำทำไมนี่เมื่อตั้งโดยเฉพาะเรียงโดยเฉพาะคลังยังมนเทียนนะมันเอาเปอร์เนื้อไว้ได้จีกระทามีดำหนักสายให้ใบตะเกียบอัดดำหนักสายเป็นอันเล่ามาสมกันเลยมาสมดูปะต่อสมสู่บองเมนเจราปะต่อแต่ตรงหนึ่งแกฮาวทากรมพลไอไอซีนะได้ละกระทาหนึ่งมีดำหนักสายบรรทายแล้วโลกคนมันไหนกดบานใหญ่ๆกระทางจำม้อนจำมอนไอ้ปองมันปองไอ้ปองนั่งโยปองมอนนั่งมาไอ้อัดกับมอนซีเต้บ้างอัดกับสิยังไงตกมอนนั่งยืนจำแต่ไปมันปองมันฉลาดยังไงพิซซ่านี่คือพิซซ่ามุ้ยได้มันดอกสายเต้จมูกเนี่ยได้ยังกระทำมีนปังฮะหรือก่อนเนี่ยได้มีนแกฮะถ้าแปะปอนจมูกนั่งแกทำเมกจอลได้ละเล็บลอยเตะโตนังกรมหุ่นไอไอซีนั่งให้ยังเมื่อตั้งมันมีนการออกสายทีปัตย์รีบถัดจึงจำมอนนำใบบาดทบสมนัวมวยนี่ยังจังสมสุบองเทนาตามีนในอย่างไรนะเตะโตนังอาการจึงจำมอนในทบในโยโปงนี่บาดสมกรมใจบองนะช่วยบอสายสมนัวเตะโตนังกรมหุ่นไอไอซีที่บาดสมกรมใจมาออกกันแทนลูกสาวๆให้ก็จะมีชู้ลูกผู้คินลิให้ลูกไม่จะดามาดอกเทียไทยจีบทอมนักยมประกาศนาจำสมกราบไฟมุกมุเทรานุเทระครุปรอง
ជាពិសេសគឺប្រិយមិត្តរបស់ TV ដែលតែតែរកតាតាមដានរកការផ្សាយរបស់យើងខ្ញុំតាំងពីដើមរៀងមកតកតងនឹងទេវតាតាមថ្មីក៏សូមជម្រាបដល់បងប្អូនជនរួមជាតិនិងទស្សនិកជនយើងថាមិនមែនទេវតានៅក្នុងជំនឿរបស់សាសនារបស់ព្រះពុទ្ធសាសនាយើងទេតាមពិតទេវតាคล้ายๆដែលនៅក្នុង logo គណៈបកដែលវាគ្មិនរបស់យើងក៏ដោយទុកអ្នកសម្រាប់ស្រួលលើកមកទេវតាឆ្នាំថ្មីក៏បញ្ជាក់ថាគឺជាទេវតានៅ logo คล้ายๆទេវតាคล้ายๆនៅនឹង logo គណៈបកប្រជាជនខ្ញុំទុកបញ្ជាក់ថាមិនមែនទេវតាឆ្នាំថ្មីលោកនាំមកសេរីសួស្តីជ័យមង្គលដល់ប្រជាពលរដ្ឋខ្មែរគ្រប់រូបស្មើគ្នាក៏ប៉ុន្តែអ្វីដែលខាងអ្នកឆ្លៀតឱកាសយករូបទេវតាទៅបំពាក់ធ្វើជាស្រោមទេវតាអរគុណ